บ่บ่นอ๊อกนี่นกเกลียได้ตกลบบ้าบ่อ๊อกมีประบันตุปรับท่าเอาយើងอธิษฐานให้อัดหมดอัดหมดពីព្រោះពេលខ្លះនៅក្នុងទុក្ខលំបាកមួយចំនួនដែលយើងជួបប្រទះនៅក្នុងជីវិតមិនថាទុក្ខលំបាកដែលកើតឡើងដោយប្រយោលឬមួយដែលកើតឡើងដោយយើងផ្ទាល់គ្រប់ទុក្ខលំបាកទាំងអស់ក្នុងព្រះគម្ពីរបានចែងថានៅពេលដែលយើងថ្វាយទៅដល់ព្រះអង្គអាចផ្សំគ្នាឡើងคลายទៅជាការល្អអស់លោកបងប្អូនប្រហែលជាទុក្ខលំបាកនៅក្នុងរដូវកាលនេះដែលអស់លោកបងប្អូនកំពុងតែឆ្លងកាត់ទុក្ខលំបាកទាំងអស់នេះអាចคลายទៅជាអ្វីមួយដែលព្រះអង្គនឹងបំផ្លាស់បំប្រែជីវិតអស់លោកបងប្អូនទុក្ខលំបាកនេះអាចคลายទៅជាឱកាសដែលព្រះអង្គនឹងបង្ហាញព្រះហឫទ័យមេត្តាករុណានិងឫទ្ធានុភាពរបស់ព្រះអង្គមកកាន់ជីវិតរបស់អស់លោកបងប្អូនទុក្ខលំបាកមួយចំនួនគឺជាដំណើរនៃការអភិវឌ្ឍជីវិតរបស់យើងផ្ទាល់មិនមែនមានន័យថាគ្រប់ទុក្ខលំបាកទាំងអស់សុទ្ធសឹងតែឥតបានការទុក្ខលំបាកមួយចំនួនព្រះអង្គអនុញ្ញាតឲ្យយើងឲ្យយើងបានជួបប្រទះដើម្បីកសាងលក្ខណៈសម្បត្តិរបស់យើងឲ្យកាន់តែប្រសើរឡើង